بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله بقول الإسلام كتير كروب جنت هني كيجي تشوف نتير نخنام كام تير بعيون قرائل ميرين بعيون هني كيجون نلق يق نو كا برسالة أطار بعه النبي صلى الله عليه وسلم جمود نكرم كروسا رب قاد نخنام لون بيل دب هني جنت قرائل نكاه رمضان جنت نخنام لون بيل دب هني جنت قرائل نكاه رمضان نشين مقدار نخنام ريا بيل بنتي تني بنتها هني كي هني تدا بمبون យប់នេះគឺយប់ទី20ណាអញ្ចឹងមានន័យថាចាប់ពីយប់នេះតទៅគឺយប់ទី20នៃខែរ៉ាម៉ាដានហើយយប់ទី20បន្តមកហើយស្អែកឡើងយប់21 22ដល់29អញ្ចឹងយើងផុតពីយប់នេះទៅគឺយើងបាន20ថ្ងៃនៃខែរ៉ាម៉ាដានហើយអញ្ចឹង10យប់ចុងក្រោយនៃខែរ៉ាម៉ាដាននឹងចូលមកដល់ក្នុងរយៈពេលមួយថ្ងៃទៀតហើយថ្ងៃនេះគឺយើងលើកឡើងនៅហាឌីសអំពីអៃសារ៉ាឌីយ៉ាឡោះអានហាពាក់ព័ន្ធទៅនឹងថាអ្វីដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ្សាឡាមក៏ធ្វើនៅក្នុង10យប់ចុងក្រោយនៃខែរ៉ាម៉ាដានអញ្ចឹងអំពីអៃសាវ៉ានអៃសារ៉ាឌីយ៉ាឡោះអានហាកាលាត់កានរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉សាឡាមអ៊ីដាដាខលអាលអាស្រូអៃអាលអាស្រូអាវ៉ាខីរមីនរ៉ាម៉ាដានឆដមីហ្សារ៉ូវ៉អះយាឡៃឡូវ៉អៃកដអះឡូមុតហ្វាកុនអាឡៃមីនេថាأبي عائشة رضي الله تعالى عنها بعد جيتها بنا رسول الله صلى الله عليه وسلم رسول الله كي قد تاين تاي رسول الله صلى الله عليه وسلم تاين تاي نبينا دائي جول دال دب ثنائي جنك روي بوي كي دب ثنائي جنك روي نكاية رمضان كي رسول الله تاين تاي شد دمي زره كي رد بنتن جنك مي زر ميتها جنك زرون لباقور لأي كي جون اتن نو جنك زرون جنها جنك خاو جنك زرون اينا គាត់រត់បន្ទឹងចង្កេះសរងរបស់គាត់វ៉ាហ្យាឡៃឡូហើយគាត់បង្រោះយប់ណាបានន័យថាសុលបាសយ៉ាងពេលយប់គាត់ដេកនៅយប់10ថ្ងៃចុងក្រោយខែរ៉ាម៉ាដានហ្នឹងវ៉ាអៃកដអះឡូហើយគាត់ដាស់ឲ្យក្រោកណាដាស់ក្រុមគ្រួសាររបស់គាត់ឲ្យក្រោកផងដែរហាឌីសមុតហ្វាកុនអាឡៃអញ្ចឹងនៅក្នុងហាឌីសនេះគឺអលអាស្រូកានរ៉ាស៊ូលឡោះសល្លោះអាឡៃហ្សាឡាមយើងតែងតែលើនិយាយថាកានរ៉ាស៊ូលឡោះសល្លោះអាឡៃហ្សាឡាមអញ្ចឹងបាទកាណានេះកាណាបើរាវយ័តមានវិធកាណាគឺមិនមែនមានន័យថាសម្ដៅទៅលើភៀកច្រើនកូលីវ៉ាន់ភៀកច្រើនតែមិនមែនសម្រាប់ទាំងអស់នោះទេមិនមែនជានិច្ចកាលជាប្រចាំនោះទេប៉ុន្តែមានន័យថាភៀកច្រើនអញ្ចឹងបានជាអៃសាបានប្រាប់ដល់យើងថារ៉ាស៊ូលឡោះសល្លោះអាឡៃហ្សាឡាមភាច្រើនតែងតែនៅពេលណាដែលចូលដល់10ថ្ងៃនៃខែរ៉ាម៉ាដានតែងតែរត់អីគេរត់ចង្កេះសរងរបស់គាត់អញ្ចឹងរត់ចង្កេះសរងរបស់គាត់នេះគឺនៅក្នុងអត្ថន័យ2យ៉ាងដែលហៅថានៃចំនិងនៃធៀបនៃចំគឺ معنى هذا الجملة فقيل كناية عن الاجتهاد នៃធៀបមួយគឺសំដៅទៅលើការអ៊ីជ្ទីហាតមានថានៅពេលណាដែលអ្នកណាម្នាក់ណានៅពេលដែលអ្នកណាម្នាក់ចង់ធ្វើការធ្ងន់ធ្វើការអីស្វាហាប់អីមួយគឺលើកចង្កេះខោរត់ចង្កេះខោរត់ចង្កេះចរងដើម្បីកុំឲ្យធ្លាក់ណាកុំឲ្យញ៉េរញ៉ៃហើយគាត់ធ្វើការបានស្រួលអញ្ចឹងកន្លែងហ្នឹងគឺគីណាយ៉ាស់មួយជានៃធីបមួយដែលបញ្ជាក់ថារ៉ាស៊ូលឡោះសល្លោះអាឡៃហ្សាឡាមគាត់ប្រុងប្រៀបខ្លាំងមែនទែននៅពេលដែលចូល10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាដានគាត់ប្រុងប្រៀបខ្លាំងមែនទែនណាហើយជួនកាលមកណានៅក្នុងយុំឡាស់មួយទៀតឈិតតមីសរ៉ហូគឺសំដៅទៅលើគីណាយ៉ាស់មួយដែលគាត់មិនដេកជាមួយប្រពន្ធរបស់គាត់ទេទុយទៅវិញគាត់ដាច់ចេញពីប្រពន្ធរបស់គាត់នឹងបានថាគីណាយ៉ាស់ភាសាអាដាប់កាលណាយើងរួមទំលែកប្រៃប្រពន្ធគឺបលែងសរេះចង្កេះសរងឬក៏ចង្កេះខោហ្នឹងហើយតែនៅវិសលឡោះអាឡៃហ្សាឡាមនៅពេលដែលអាចថារត់បន្ទឹងចង្កេះសរងរបស់គាត់នោះគឺចង់សម្ដៅទៅលើគាត់បានថាអត់ស្រាយអញ្ចឹងមានន័យថាគាត់អត់ដេកជាមួយប្រពន្ធទេគាត់ដាច់ពីក្រុមគ្រួសាររបស់គាត់ក្នុងអំឡុងពេល10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាដានណាអញ្ចឹងកាលពីហាឌីសមុនគឺយើងដឹងហើយថានៅវិសលឡោះអាឡៃហ្សាឡាមដែលក្នុងហាឌីសរិវយ័តអាយសានឹងដដែលហ្នឹងកាលណាNabi sallallahu alaihi wasallam yusbihu junuban min jima' thumma yasum Nabi sallallahu alaihi wasallam dal pe subuh
còn miền dưới lộp đòi ca dì má hay còn buồn chân là phong hà đi thú cứ bà này thà ở quấy đài ca lăng muốn đọc ngay này khai rộng một tuần mà phải ngay đồng bông này khai rộng một tuần ta nó bế đài là chú đọc ngay trong khai rộng một tuần cứ thơ bàn khẩm nọt đòi hà đi đại dương bàn xôn bánh mình nhí mình này thà cốt mình tự chết bà phô bà cốt rứa cơ cốt bông riêp lăng một hột cầu thai person ba nẹn đu dương hào thà ở với đại là vì sao lo hoàn thành làm thôi đi mà chạy khơi thà đọc ngay trong con thì khai lòng một tuần cứ quật cắt đại bị cầm cù sa được quật và tai bà san bà dương cái lấy từ mơ nẹ dù chôn đại từ ca thay phóng cứ dương một trăm bạch chùm rung như thế cứ bà đại thà quật ai nấu từ tua cái đại sóc thì mới phải dương bà quật bán đòi một trăm bạch bằng khất bằng khâm ở thưa đôi nhà bi sơn lo hòa đại sơn các bạn đấy về pro huế vi chi lệ nã sunnat nó sunnat thì pro u là ma rước co phù cả hết các bạn mà chữa hai thằng nikah mà sao quá áp dal min lawa phi lệ ibada cà rịp mà phi phi cà rịp ca đòi chầm nong đòi ở ram phù cả chỗ lắm rịp ca tấu nằm bay scop scol vi lo bờ sa chieng ca thưa ibarat sunnat thực thiệt cho thấy bà sơn chỉ quật cái này nó cứ say say miên trong mà chữa thằng bà sơn chỉ quạt điệp ca thay thóng chẳng ở quạt đầu bay đi đi chỉ muốn cô sa và quạt đòi mình chạm bay tàu y tế ca của bạn này của anh chị ca này nói mới này chẳng như cái tập làm một chuôi hạt đi thì bao nhiêu vĩnh và hia lây là hủ và hia lây là hủ cứ miền thá hia thua ở ruộng giúp đọc ngay trong cõi là biết thua ở ruộng thua ruộng mấy miền hà giúp sáng thì quạt ruộng rồi vực miền thá quạt cầu cho sự bảo hiểm còn gì kia cứ còn ở đây thì phải làm gì nhỉ lịch sử gọi đi sallallahu alaihi wasallam bil qiyam đó sao ta còn ở đây nông lòng phải đáp giúp trong cái cứ còn ở đây thì đó sao ta rủ vui đói cả salat để giúp hai năng gì kia nước này để cho Allah subhanahu wa taala và làm gì عنه صلى الله عليه وسلم أنه كان يقوم الليل كله إلا في العشر الأواخر من رمضان hai anh miên nom mong cái vay đặt đại chúa lo ông tiên nabi sallallahu alaihi wasallam nong ca bệnh chết thanh nabi cầu cho sùng bài yang pe yo pin pin nút đi lực lên tai miên tại đập ngay rồi có đập ngay trong cõi khai rồng don tại phần nọ nhé miên thế yup cầu bị đập yup trong cõi khai rồng don nabi sallallahu alaihi wasallam đặt sùng bài yang pin pin mà yup nút đi cứ còn sùng bài yang còn đấy ولكن إذا قال قائل كيف يأتي مع ذلك كيف يتأتى ذلك مع أن رسول الله صلى الله عليه وسلم يفطر ويصلي المغرب ويصلي العشاء ويتوضأ ويقضي حاجته نحن هذه بتجاتها رسول الله سبحانه بين مجوب بين مجوب جنگ قطها جن شنكا عن يشغل قطها رسول الله سبحانه بين مجوب يوم ما قط تاي تمين سمرة سمرة لما يهوب ها سمرة لما يسبحانه المغرب sembara dalam bayi serai buah kot pil serai buah maaf naik tau sembahyang taruh maghrib maaf naik tau sembahyang isya hai kot toka ngutuk kot toka yuk tu sembahyang bat naik berceng ceng wi aj celah pil lah ceng nong-nong riwayat prasa mayub tun li ya ceng cemlai kui kot prap serai cemal ta ka isti'adad anna isti'adad lil ibadati minal ibadati ka triem kluon dalam bayi tua ibadat nang kui kicat tuk chỗ không cả thôi bà đặt hơi nhé và lý hạt là coi là ahlu al-ilmi được thế hay ahlu al-ilmi bạn miền bắc thà bạn gì thà và مقدمات الصلاة داخلة في إحياء الليل cả chập đảm trong đó chập đảm này cả sơn lạt này cứ chỗ được nóng cả thôi ở chỗ thôi ở ruộng được về chụp được hay phù ruộng về chụp được hay phần mặt thằng ưu tiên họ thằng lâu كان إنسان يتأهب ويقضي حاجته ويتوضأ وإذا أحب أن يغتسل للتنشيط ويشرب قهوة وشاي فهل يدخل ذلك في إحياء الليل؟ نعم نقول نعم لأن هذا وسيلة فيدخل في هذا. شنو قلت هذا السنبا نعم لا داي توكا سمراء بات داي بات شون توكا بات داي بات شون توكا يوتو سمبايان ها توكا نوتك دم باي أوي هوتا مين كم لان روح روح كا شنو chú ca tàu ca phật cà phê phật tài chẳng ta vi chú được non ca phụng ruột về giúp đại đệ chú được non ca thôi ibarat về giúp đại đệ nhé chấm lái khi chú đã xa tay vi chi mà chú bài
ការកដកលហាយាបន្ទោបងយកវុទូងូតទឹកដើម្បីមានកម្លាំងដើម្បីធ្វើអ៊ីបារ៉ាត់ដើម្បីនេះពេលយប់ហើយស្រេកទឹកមកផឹកទឹកផឹកកាហ្វេផឹកតែអីហ្នឹងក្នុងពេលយប់ហ្នឹងវាគឺជាមជ្ឈបាយដើម្បីសម្បះយ៉ាងពេលយប់ហ្នឹងហើយអញ្ចឹងវាចូលក្នុងចំណោមឬក៏ចូលក្នុងចម្ពោះទាំងអស់វកោលូហាវអះយាឡៃលហូនៅក្នុងហាឌីសអាយសាដែលបញ្ជាក់ថាអះយាឡៃលហូមានន័យថាអះយាពង្រោះពេលយប់ឬក៏ធ្វើឲ្យរស់រវើកសកម្មភាពរបស់គាត់រស់ពេលយប់គឺអត់ដេកណារស់ពេលយប់គឺអត់ដេកដេកដែលហេតុអីបានជាគេប្រើអះយារស់គឺដោយសារតែដេកដេកគេឲ្យឈ្មោះថាស្លាប់តូចណានៅហារីផ្សេងគឺគាត់បានលើកឡើងចំណុចហ្នឹងតែក្នុងនោះគឺក្នុងនេះគឺគាត់បានលើកឡើងទេដែលបញ្ជាក់ថាអះយាអញ្ចឹងកាលណាបើដេកគេហៅថាស្លាប់តូចចឹងហើយដល់គាត់អត់ដេកយប់ហ្នឹងគេហៅថាអះយាបានជាគេប្រើពាក្យថារស់ណារស់រវើកពេលយប់ហ្នឹងគឺគាត់ពង្រស់ពេលយប់ហ្នឹងតែម្ដងគឺមានន័យថាអៃគុលលុលៃលគុលលុលៃលប៊ីលកៀមវអវលរ៉ាម៉ាដានកានយ៉ះលតុលឡាយលប៊ីនណោមអូប៊ីនណោមវកៀមមានន័យថារាល់រយប់ទាំងអស់អះយាឡៃលហូគឺរាល់រយប់ទាំងអស់ដល់យប់ចុងក្រោយខែរ៉ាម៉ាដានយប់21 22 23 24រហូតដល់ចប់ខែរ៉ាម៉ាដានគឺរាល់យប់ទាំងអស់នប៊ីសល្លោះអាឡៃហ្វសាឡាមសម្បោះយ៉ាងពេញពេញមួយយប់ណាដោយសម្បោះយ៉ាងរីកិតពេញពេញមួយយប់ហើយដល់ឡែកអូវ៉ាឡូរ៉ាម៉ាដានដល់ឡែកខាងដើមខែរ៉ាម៉ាដានពី10យប់ដំបូងខែរ៉ាម៉ាដាន10យប់20យប់នៃខែរ៉ាម៉ាដានដំបូងគឺគាត់មានការលាយឡំគ្នារវាងការដេកនិងការកាយាមការសម្បោះយ៉ាងមានន័យថាគាត់សម្បោះយ៉ាងផងគាត់ដេកផងគាត់សម្បោះយ៉ាងគាត់ដេកណាដល់ឡៃគាត់យប់ចុងក្រោយគឺគាត់អត់ដេកទេអញ្ចឹងនេះគឺជាលក្ខណៈពិសេសមួយដែលថានប៊ីសល្លោះអាឡៃហ្វសាឡាមអត់មានរីវ៉ាយ៉ាត់ណាបញ្ជាក់ថាគាត់អត់ដេកយប់ទេមានតែ10យប់ចុងក្រោយនៃខែរ៉ាម៉ាដានតែប៉ុណ្ណោះបានណាកោលូហាវ៉ៃកដអះឡហូគាត់បានដាស់ក្រុមគ្រួសាររបស់គាត់នេះនៅក្នុងអានេះបញ្ជាក់ថាគាត់បានដាស់ក្រុមគ្រួសាររបស់គាត់អញ្ចឹងមានន័យថាមានអីកតអះលហូមានណោមីមានអាចរអាយសលូបានថាដាស់ហៅគ្រូសារបកតឲ្យក្រោកពីដេកដើម្បីឲ្យពួកគេសម្បោះយ៉ាងដែរមកអានហូពីក្រៃរមដានឡាយូកិឌហុំខណៈពេលដែលក្រោកពីខែរមដានគាត់ដដែលហៅគ្រូសារគាត់ឲ្យឡើងទេអ៊ីឡាអ៊ីឡាបកៀមិកដារវិតលើកឡើងតែសល់ពេលបន្តិចមុនសម្បោះបន្តិចត្រឹមមកអាចសម្បោះយ៉ាងយកវទុសម្បោះយ៉ាងវិទិរបានគាត់ហៅតែប៉ុណ្ណឹងទេហៅគៀមតះយុទ្ធអីអត់មានទេលើកឡើងថាហៅដាស់ឲ្យសាឡាតវិទិរមុនបាជាតបន្តិចណាហ្វៃនូកានយូកិឌអាអ៊ីសារ៉ាឌីយ៉ាឡោះអានហាគាត់ធ្លាប់គាត់តែងតែដាស់អាអ៊ីសាឲ្យឡើងសាឡាតវិទិរយ៉ានីវ៉ហ៊ូយូសលីវ៉ហ៊ីណៃមាហ្វីលឡៃលហ្វីហ្គៃរអាស្រفإذا قارب الفجر أي قضها من أجل أن توتر لكن في الأشهر الأواخر من رمضان كان يوقظ أهله من أجل العمل في هذه الليالي المباركة من إذا قوات صباح يان هاي عائشة ديج يبقى يوب هاي كراو بي دابت هاي جنگ رايك هاي رمضان جام رهوت دال جد فجر جد دال وطو سبوه بان قوات هاو أو كراو رمضان صباح يان يتير ណាដើម្បីសម្បាយរបស់ទៀតក៏ប៉ុន្តែដល់យប់ចុងក្រោយនៃខែរ៉ាម៉ាដាននេះគឺគាត់តែងតែដាស់ក្រុមគ្រួសាររបស់គាត់ដើម្បីធ្វើអាម៉ាល់នៅក្នុងយប់ដល់បរិកាត់នៅយប់ដល់វេលានេះអញ្ចឹងបញ្ជាក់ថានេះគឺជាទង្វើរបស់នប៊ីសល្លោះអាឡៃហ្វសាឡាមដែលបញ្ជាក់ថារ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសាឡាមគាត់ដាស់គ្រួសាររបស់គាត់ក្នុងដល់យប់ចុងក្រោយខែរ៉ាម៉ាដានដើម្បីសម្បាយ៉ាងដែរគោលបំណងគឺតាក់ទងឬក៏ជាយាងស្វាស្វែងរកនៅតម្លៃនៃយប់ឡៃឡាទុលកតនឹងឯងចេះយកជួលដល់ហ្វវ៉ាអ៊ីតហាហ្សលហាឌីសហ្វវ៉ាអ៊ីតបានថាអត្ថប្រយោជន៍និងតម្លៃអប់រំក្នុងហាឌីសនេះទី1មជ្ឈរអ៊ីយទូأو جواز إحياء الليل كله إحياء الليل كله بالقيام في العشر الأواخر. ចំណុចទី1យើងដកស្រង់នៅក្នុងហូកុំពីក្នុងហាឌីសនេះគឺថាគេប្រើហូកុំចរៈប្រើឬក៏ហារុសអនុញ្ញាតឲ្យឈរសម្បះយ៉ាងយប់ إحياء الليل
ណាសំបះយ៉ាងយប់ធ្វើអាម៉ាលអ៊ីបរ៉ាត់យប់ពេញមួយយប់នៅក្នុងពេល10ថ្ងៃចុងក្រោយនៃខែរ៉ម៉ាឌនណាវយ៉ាំបាគីលិលអ៊ីនសានអៃយតហជ្ជដហ្វីឌូអាអៃយជ្ជហ៊ីដហ្វីឌូអាអ៊ីវស្សឡាតវយូកីដអហ្លហ៊ូវជីរានហ៊ូមិមាន់យស្តតិអាមិមាន់យស្តតិអ៊ូអ៊ីកាដហ៊ុមចឹងគួរតែណាគាត់ថាគួរតែសម្រាប់យើងយជ្ជហ៊ីដជាយាមយជ្ជហ៊ីដជាយាមដើម្បីក្នុងការឌូអាសុំឌូអាចំពោះអល់ឡោះតាឡាជាយាមក្នុងការសូឡាហើយនឹងហៅហៅក្រុមគ្រួសាររបស់គាត់ហៅក្រុមគ្រួសាររបស់គេឬក៏អ្នកជិតខាងអ្នកដែលអាចណាអ្នកដែលអាចហៅបានណានៅក្នុងពីរៃរលអជ្ជរអវ៉ាគិតនៅក្នុង10យប់ចុងក្រោយខែរ៉ម៉ាឌនដើម្បីសម្បោះយ៉ាងវ៉ាពីរៃរលអជ្ជរអវ៉ាគិតអលអហ្វដលអាយណាមនិសហ្វលឡៃលធុំយកូមសូលសលឡៃលធុំយណាមសូលសលឡៃលហើយនៅក្នុងយប់ក្រៅពីយប់10ថ្ងៃចុងក្រោយខែរ៉ម៉ាឌនអហ្វដលគឺឲ្យដេកពាក់កណ្ដាលយប់ដេកដល់ពាក់កណ្ដាលយប់ក្រោកក្រោកនៅក្នុង 1/3 នៃយប់ចុងក្រោយសម្បោះយ៉ាងពាក់កណ្ដាលពេលហើយដេកមកសន្ទុះទៀតដេក 1/6 នៃយប់មកសន្ទុះទៀតមុនប្រយ័ត្នអានឹងក្រៅពីយប់ខែរ៉ម៉ាឌន10ថ្ងៃចុងក្រោយខែរ៉ម៉ាឌនអញ្ចឹងអំពីសុណនះនប៊ីសល្លឡោះអាឡៃហ្វសល្លាំគឺទី1ក្រៅពី10យប់ចុងក្រោយខែរ៉ម៉ាឌនគឺដេកពាក់កណ្ដាលយប់ចាំឡើងក្រោកក្រោកហើយសម្បោះយ៉ាងបានថាក្រោកក្នុងអំឡងពេល 1/3 នៃយប់ចុងក្រោយហ្នឹងហើយក្នុង 1/3 យប់ចុងក្រោយដល់សវុនគឺយើងប្រើពេលពាក់កណ្ដាលហើយនៅសល់ពាក់កណ្ដាលទៀតដេកទៅវិញមានថាសម្បោះយ៉ាងហ្នឹងដេកទៅវិញបន្តិចដេកក្នុងកម្រិត 1/6 នៃពេលយប់ចុងក្រោយហ្នឹងអាហ្នឹងក្រៅពី10យប់ចុងក្រោយនៃខែរ៉ម៉ាឌនដល់ឡែក10យប់ចុងក្រោយនៃខែរ៉ម៉ាឌនគឺនប៊ីសល្លោះអាឡៃហ្វសាឡាមអត់ដេកទេទល់ទល់ភ្លឺតែម្ដងទល់ទល់សំពោះតែម្ដងហើយយើងគួរតែធ្វើយ៉ាងដែរអ្នកដែលមានលទ្ធភាពអាចធ្វើបានអ្នកដែលមានលទ្ធភាពអាចធ្វើយ៉ាងទៅបានហើយកាលពីកាលមិញគឺយើងបានលើកឡើងនៅការសម្បះយ៉ាងយប់ជាមួយនឹងអ៊ីម៉ាមហ្នឹងអល់ឡោះសាឡាឲ្យប៉ះឡាដោយសម្បះយ៉ាងពេញមួយយប់ដែរពេលបញ្ចប់ជាមួយនឹងអ៊ីម៉ាមអញ្ចឹងករណីដែលយើងមានអ៊ីម៉ាមណាយើងអាចសម្បះយ៉ាងបញ្ចប់ជាមួយនឹងអ៊ីម៉ាមដល់ឡែកយើងឃើញថាបច្ចុប្បន្នពេលនេះកំពុងតែម៉ាស៊ីតគ្រប់កន្លែងគឺបាត់ហើយមិនអនុញ្ញាតឲ្យជួបជុំគ្នាច្រើនអញ្ចឹងអាចមិនមានការសាឡាត់តារវេះទូទៅច្រើនកន្លែងទេហើយច្រើននៅក្នុងម៉ាស៊ីតទេអញ្ចឹងបានថាជាច្រើនយើងសម្បាយតាមផ្ទះអញ្ចឹងបើសម្បាយតាមផ្ទះគឺយើងអាចសម្បាយយ៉ាងណាក៏ដោយព្រោះយើងជាអ៊ីម៉ាមយើងជាម៉ាមុំជាមួយគ្នាតែម្ដងហើយគួរតែចំណាយពេលវេលាបានច្រើននៅក្នុង10យប់ចុងក្រោយនៃខែរ៉ម៉ាឌននេះអញ្ចឹងហេតុអីបានជារ៉ាសូលឡោះក្រៅពីខែក្រៅពី10យប់ចុងក្រោយខែរ៉ម៉ាឌនគាត់ដេកឲ្យបានឡើងសម្បាយយ៉ាងដេកវិញទៀតហ្នឹងបើនៅថាដេកពីដើមដើម្បីកុំឲ្យងុយដេកពេលឡើងសម្បះយ៉ាងហើយក៏ដេកមកផ្លឹបទៅវិញមុននឹងសម្បោះបន្តិចដើម្បីឲ្យមានកម្លាំងសម្បះយ៉ាងសម្បោះឡើងវិញណាអញ្ចឹងសកម្មភាពនេះសកម្មភាពនេះតើអាចយើងធ្វើរាល់យប់បានដែរឬទេមានន័យថាក្រៅពី10យប់ចុងក្រោយយើងធ្វើពេញមួយយប់ចឹងបានដែរឬទេមិនបានទេមិនអាចជាតនឹងអវ័យដែលរ៉ាសូលឡោះធ្វើក្នុង10យប់ចុងក្រោយខែរ៉ម៉ាឌនទៅយប់ផ្សេងទៀតបានទេពីព្រោះយើងបានដឹងអំពីការហាមឃាត់របស់នប៊ីសល្លោះអាឡៃហ្វសាឡាមដូច្នេះនៅក្នុងហាឌីសមួយដែលមានមួយក្រុមទៅជួបរ៉ាសូលឡោះហើយរ៉ាសូលឡោះខ្ញុំទៅសួរអាយសាពុនរ៉ាសូលឡោះសល្លោះអាឡៃហ្វសាឡាមដើម្បីដឹងអំពីអ៊ីបាដាតរ៉ាសូលឡោះហើយក៏បានអះអាងរៀងៗខ្លួនថាអ្នកខ្លះអះអាងថាខ្លួនសម្បោះយ៉ាងយប់រហូតអត់ដេកទេពេញមួយយប់អត់ដេកទេហើយអ្នកខ្លះគេថាបួសអត់ស្រាយបួសរាល់ថ្ងៃហើយអ្នកខ្លះទៀតមួយក្រុមទៀតគិតថាគាត់ធ្វើអ៊ីបារ៉ាត់អត់យកប្រពន្ធទេដើម្បីកុំឲ្យរវល់ក្នុងការធ្វើអ៊ីបារ៉ាត់តែនប៊ីសល្លោះអាឡៃហ្វសាឡាមបដិសេធឲ្យហាមឃាត់ដោយលោកមានប្រសាសន៍ថាអានាអសូមវ៉អ៊ុហ្វទីរខ្ញុំបួសហើយខ្ញុំស្រាយវ៉ោសាលីវ៉ាណាមខ្ញុំសម្បោះយ៉ាងហើយខ្ញុំដេកវ៉ាអតាហ្សាវយុននិសាហើយខ្ញុំក៏រៀបការប្រពន្ធដែរផមានរ៉ាឌីបាអានសុនណាទីហ្វឡៃសាមីននីអ្នកណាហើយដែលមិនពេញចិត្តអំពីសុនណះរបស់ខ្ញុំទីគឺមិនមែនក្នុងចំណោម
ចឹងនប៊ីសល្លោះអាឡៃហិសសាឡាមប្រាប់ថានេះគឺជាសុនណាក្រៅពីដប់យប់ចុងក្រោយខែរ៉ាម៉ាឌនគឺមិនអាចយើងនៅទល់ទល់ភឺធ្វើអ៊ីបាដាត់បានទេយើត្រូវតែដេកណាត្រូវតែដេកអ៊ីនណាលីអៃនីកាអាឡៃហកកអ៊ីនណាលីអៃនីកាអាឡៃកាហកកណែនេះរបស់យើងគឺមានហាក់ដែលយើងត្រូវដល់នប៊ីសម្រាប់សម្រាកសម្រាប់ដេកខ្លួនរបស់យើងគឺយើងត្រូវសម្រាកផងដែរអញ្ចឹងវាជាអ្វីដែលរ៉ាស៊ូលឡោះហាមឃាត់បានថាកាលបើយើង ក្រៅពីដប់យប់ចុងក្រោយនៃខែរ៉ាម៉ាឌនហើយសម្បាយ៉ាងពេញមួយយប់អត់ដេកវាគឺជាអំពើមួយដែលខុសអំពីសុនណាហ៍នប៊ីសល្លោះអាឡៃហិសសាឡាមហើយដែលនប៊ីសល្លោះអាឡៃហិសសាឡាមមិនចាត់ទុកចូលក្នុងឧបមារបស់គាត់មិនចាត់ទុកចូលក្នុងក្រុមរបស់គាត់នោះទេក្នុងចំណោមគាត់ធ្វើរបស់គាត់នោះទេអញ្ចឹងនេះគឺជាអ្វីដែលយើងត្រូវស្វែងយល់ដែលថាក្នុងរយៈពេលមួយឆ្នាំ 365 ថ្ងៃនឹងមានតែ10យប់ទេដែលយើងអាចអត់ដេកដើម្បីធ្វើអ៊ីបាដាត់បានក្រៅពីនោះគឺមិនអាចទេណាគឺ10យប់ចុងក្រោយនៃខែរ៉ាម៉ាឌនបើសិនជាអាចអ៊ីបាដាត់ពេញមួយយប់យប់ទៅហើយតើយើងអាចនិយាយថាអ្វីដែលរ៉ាស៊ូលឡោះធ្វើឬក៏ណែនាំឬក៏ធ្វើក្នុងរយៈអាយសារ៉ាប្រាប់នេះ10យប់ចុងក្រោយនៃខែរ៉ាម៉ាឌនជាករណីដែលអាចហារូសឬក៏ជាសុន្នាតណាអញ្ចឹងនេះគឺ ដើមឡើយគឺវាជាការហាមអ៊ូឡាម៉ារ៉ៃម៉ូឡាគាត់យុអប៊ីរូនប៊ីលជាវ៉ាស៊ីមកាបិលមិនអ៊ីពីមកាបិលមិនអ៊ីបានន័យថាដើមឡើយគឺការសម្បោះយ៉ាងពេញមួយយប់ហ្នឹងគឺអត់បានទេណាវាហាមអញ្ចឹងបើសិនជាការអនុញ្ញាតក្នុងដប់យប់ចុងក្រោយខែរ៉ាម៉ាឌនណាវាធ្វើហើយនេះគឺជាការអនុញ្ញាតអញ្ចឹងផ្ទុយពីការហាមឃាត់គឺ អូឡាម៉ាតែងតែនិយាយថាជាការអនុញ្ញាតអញ្ចឹងចំណុចនេះគឺហាវ៉ាសហារូសយើងអាចនៅបានពេញមួយយប់ក្នុងដប់យប់ចុងក្រោយខែរ៉ាម៉ាឌននេះតែខែផ្សេងមិនអាចទេណាមិនហារូសទេអញ្ចឹងជឿជាក់ហើយថាប្រសិនបើយើងនៅពេញមួយយប់ពេញមួយយប់ដប់យប់ចុងក្រោយខែរ៉ាម៉ាឌនគឺយើងច្បាស់ជាត្រូវការដេកថ្ងៃច្រើន ចឹងតើពេលថ្ងៃយើងដេកសួរថាតើបានប៉ះឡាបួសឬក៏អត់ណាតាមពិតបើសាឡាហ្នឹងគឺគ្រាន់តែដប់យប់ចុងក្រោយតែប៉ុណ្ណោះទេអាចមនុស្សទ្រាំណាស៊ូទ្រាំបានក្នុងអំឡុងពេលដប់យប់ហ្នឹងអត់ដេកពេញមួយយប់ហើយក៏បន្ទាប់មកក៏អត់មានបញ្ហាអ្វីដែរដែលគេអាចដេកបន្ទាប់ពីសាឡាស៊ូបួសរួចរហូតដល់សុហុតក៏បានលើកឡើងតែអ្នកនោះគឺជាបុគ្គលិក ថាបានណាមួយដែលត្រូវធ្វើការហើយមិនអាចសម្រាកបានទេណាអានឹងត្រូវក្រោកចន្តិបើសិនជាពេញមួយយប់អត់ដេកហើយមិនដេកពេលថ្ងៃពាក់កណ្ដាលថ្ងៃពីព្រឹកដល់សុហុនក៏វាអត់មានបញ្ហាអ្វីដែរហើយសាឡាហ្វសាឡេះពីដើមគឺចាត់ទុកថាការដេករបស់អ្នករបួសគឺជាអ៊ីបាដាត់ដែរដោយសារតែដេកនេះដេកដើម្បីជួយទៅលើការបួសរបស់យើង នៅមកសៃអ៊ីបាដាយេស្តៃរូបិហាអាឡាសោមីហេដេករបស់អ្នកបួនចាត់ទុកជាអ៊ីបាដាត់ដែរដោយសារតែជួយទៅដល់ការបួសរបស់យើងចិត្តឯការបួសរបស់យើងនេះបើសិនជាយើងបួសហត់អស់កម្លាំងហេវហត់ចឹងយើងដេកសម្រាកទៅការដេកយើងវាជួយកាត់បន្ថយគឺយើងដេកទៅអញ្ចឹងដេកយើងជួយឲ្យយើងបួសបានផុតឧទាហរណ៍យើងបួសពេលនេះខែកដៅកំពុងតែក្តៅសេកទឹកហត់អស់កម្លាំងយើងនឹងអង្គុយយើងអត់សោកចឹងដេកទៅដេក គួរតែដេកដើម្បីឲ្យយើងបំបាត់ការសេកទឹកបំបាត់អភិបអស់កម្លាំងហើយយើងធាក់មកគឺចិត្តដល់ពេលស្រែកបុកស្រែកចឹងនេះហើយគឺជាមសាឡាដែលថាកាលបើយើងសម្បោះយ៉ាងពេញមួយយប់យើងអត់ដេកយើងអាចដេកពេលថ្ងៃបានដោយអត់មានខាតបាឡាអីទេអ៊ីនសាអល់ឡោះនៅក្នុងហាឌីសនេះផងដែរពាក់ព័ន្ធទៅនឹងចំណុចទី2គឺ តម្លៃនៃដប់យប់ចុងក្រោយនៃខែរ៉ាម៉ាឌនដោយសារតែនប៊ីសល្លោះអាឡៃហិសសាឡាមជ្រើសរើសយកដប់យប់ចុងក្រោយនៃខែរ៉ាម៉ាឌនដើម្បីធ្វើអ៊ីបាដាត់ពេញមួយយប់ខណៈពេលដែលខែផ្សេងទោះបីខែរ៉ាម៉ាឌនក៏ដោយនៅអវ៉ាល់ដល់ថ្ងៃដំបូងឬក៏ដល់ថ្ងៃពាក់កណ្ដាលគឺនប៊ីអត់អាចដែលសម្បោះយ៉ាងពេញមួយយប់ទាំងទេលើកលែងតែដប់យប់ចុងក្រោយនៃខែរ៉ាម៉ាឌនតែប៉ុណ្ណោះហើយចំណុចទី 3គឺនប៊ីសល្លោះអាឡៃហិសសាឡាមត្រូវការអាម៉ាល់សាឡេះដោយសារគាត់ឧស្សាហ៍ព្យាយាមក្នុងដប់យប់ចុងក្រោយ
coffee pel na na tụng ọ chăng nabi sallallahu alaihi wasallam som bay ta jeung dang tha chi mneak dael maksum chi abdun ghufira lahu ma taqaddama min dhanbihi wa ma ta'akhkhar chi khnyom roba allah taala tae mneak kut dael allah taala ampon dosa pi mok pi kraoy atayta anakot ku allah taala ampon oi tụng ọ mien tha nabi amien dosa te maksum mien ta muoy leu lok nabi sallallahu alaihi wasallam amien dosa te tentum nung nu kuat trou ka amal ibadat khlang kla bophot hai ka thua amal ibadat robas nabi sallallahu alaihi wasallam ke akmal peing leing sampurna lo ai chieng jeung chai na da jeung chi neak dai mien dosa jeung chi neak la thua baka haram trof loy baka haram muoy chumnuon nau tae mien phiep khiel trou khong ka thua ibadat tae nabi sallallahu alaihi wasallam allah subhanahu taala at jatuh te allah taala at ai mien dosa te tentum nu nuh lok khat kham prang pan thua amal ibadat khai ramadan at deik jeung at mien muoy neak da at deik khai ramadan ku mien at deik khai ramadan ku at mien te na at deik dambei thua ibadat 10 jop chong khrai khai ramadan pa hai chi mon mien phiet tich 100 ku at sơn tha mien mneak mon chang mien sam meun na tu bai yana ku deik mon tich deik mon tich tu bai yek etikap ku tra deik ប៉ុន្តែជួនកាលមានប្រាជ្ញនេះអត់ដេកអានឹងមានវិញប្រាជ្ញប្រាជ្ញនេះកម្មវិធីមួយប្រាជ្ញទៅរហូតដល់អត់ដេកពេញមួយយប់ឡងកាលអានឹងមានវិញជួនកាលចេះនេះគឺជាគំរូរបស់ណាវីយើងមើលណាវីសល្លោះអាឡៃសឡាំត្រូវការធ្វើអ៊ីបារ៉ាត់ខ្លាំងណាអញ្ចឹងយើងជាអ៊ុម្មាត់ដែលយកណាវីតយកណាវីធ្វើជាគំរូដែលយើងចាត់ទុកណាវីជាគំរូដែលធ្វើអ្វីមួយតាមគំរូណាវីសល្លោះអាឡៃសឡាំយើងគួរតែខំប្រឹងប្រែងប៉ុន្តែដោយសារតែអ៊ីម៉ានសម័យអខេសម៉ានវាខ្សោយយ៉ាងរាងអស់កម្លាំងតិចជ្រូករៀងហាក់ដូចជាឈឺជើងរាវរួចជើងតិចម្រាក់មួយថ្ងៃណាដល់ក្រៅពីខែរ៉ាម៉ាដនគឺតទេហ្នឹងហើយយាដល់ខែរ៉ាម៉ាដនមានឱកាសសម្បោះយ៉ាងពីល្ងាចតទៅពីអ៊ីសាហើយគេហៅថាខែរ៉ាម៉ាដនហើយបន្ទាប់ពីអ៊ីសារួចគឺសម្រាប់បានហើយដល់ឡែកខែផ្សេងគឺអាចដេកសិនដូចយើងលើកឡើងអញ្ចឹងលើដេកហើយចាំឡើងតាស់យុទ្ធអញ្ចឹងអាចដេកហើយឡើងតាស់យុទ្ធនឹងដូចជាពិបាកដូចជាកម្រណាចាបើថាស្ទីលសបាប់យើងបើថាឡើងមើលបាល់ម៉ោង2អីហ្នឹងអាហ្នឹងមានវិញអាចវិញតែបើឡើងយ៉ាងតាស់យុទ្ធប្រហែលជាពិបាកវិញអញ្ចឹងយើងអ្វីដែលកន្លងមកហើយគឺយើងចោលហើយយើងទៅលេខមើលទង្វើរបស់ណាប៊ីសឡោះអាឡៃសឡាំវិញណាប៊ីសឡោះអាឡៃសឡាំខិតខំធ្វើអាម៉ានអ៊ីបារ៉ាត់ទាំងដែលលោកគឺជាអ្នកដែលម៉ាក់ស៊ូមក៏ដោយណាអ្នកដែលអត់មានទោះពីអ្វីក៏ដោយក៏តម្រូវការរបស់លោកនៅការធ្វើអ៊ីបារ៉ាត់យ៉ាងច្រើនដែលយើងជាអ៊ុម្មាត់ធ្វើបានដូចគាត់ទេយ៉ាអញ្ចឹងបើមិនបានដូចក៏តាំងចិត្តណាធ្វើយ៉ាងណាឲ្យបានប្រហាក់ប្រហែលឬក៏ពាក់កណ្ដាលទៅក៏បានអ៊ីនសាអល់ឡោះយ៉ាចំណុចទី4 أنه ينبغي الاستقبال هذه العشر الأواخر والتهيؤ لها بالقوة ចាំបាច់ត្រូវតែសាកសមសម្រាប់យើងគួរតែរៀបចំទទួលនៅ10យប់ចុងក្រោយនេះដោយធម្មពលលកោលីហាសាដដាមីザរ៉ាហូនោះសានហើយអាយសាបានបញ្ជាក់ថាសាដដាមីザរ៉ាហូគាត់រត់បន្តជាកែសរងមកគាត់មានថាគាត់ណាប៊ីលោកមានការប្រុងប្រៀបខ្លាំងបំផុតអញ្ចឹងយើងជាអ៊ុម៉ាត់ពេលដែល10យប់រ៉ាម៉ាដនយប់រំលងមួយយប់នេះទៀតគឺដល់អញ្ចឹងយើងត្រូវប្រុងប្រៀបណាប្រុងប្រៀបគិតគូរថាតើយើងគួរធ្វើយ៉ាងណាយើងគួរគិតគូរធ្វើយ៉ាងម៉េចត្រៀមកម្លាំងកាយយ៉ាងម៉េចដើម្បីឲ្យយើងបានសម្បោះយ៉ាងយប់10យប់ចុងក្រោយខែរ៉ាម៉ាដនឲ្យបានច្រើនណាយើងត្រូវត្រៀមខ្លួនតាមដែលអាចធ្វើទៅបានអានោយ៉ាងម៉េចលិនសានក្នុងអាជ្ញាអាវ៉ាខិរអឡាយតិអាឡូចំណុចទី5នេះគឺគាត់បានលើកឡើងថាគួរតែ10យប់ចុងក្រោយនេះកុំទៅចិត្តប្រពន្ធណាដើម្បីតាមគំរូនាប៊ីសល្លោះអាឡៃសឡាំជាពិសេសនៅពេលដែលគេនោះអ៊ីតិកាធម្មសៀតការបអ៊ីតិកាធម្មសៀតគឺអត់អាចទេតែបើអត់អ៊ីតិកានេះគឺគួរតែដែរណានេះគ្រាន់តែជាការលើកឡើងទេហើយគួរតែទេណាមិនមែនថាវ៉ាយប់ឬស្ដាប់ហើយថាអេជួនថាអត់បានទេ10យប់ចុងក្រោយនោះទៅចិត្តពុនអត់បានទេអេមិនមែនចឹងទេយើងគ្រាន់ថាគួរតែទេដើម្បីតាមសុណាស់នាប៊ីគឺយើងអាចធ្វើទៅបើអត់អាចទេអានឹងក៏អានេះក៏សុណាស់ដែរសុណាស់ដូចគ្នាទេចំណុចមួយទៀតគឺអានណូ
يستحب في العشر الأواخر أن يوقظ الرجل أهله. نعم. سنة نون دب جب شنكراني كي يوقظ الرجل أهله. نعم. سنة أوي ده ده كرم كوسا دم يلان سبحان دعو يوكم رو تام نبي صلى الله عليه وسلم ثو تام كم رو نبي صلى الله عليه وسلم ha jumruhnya ki sembahyang jumruhnya itu ibarat ban cara dan jumpa nah ya chang chumrot nang muoy pibak dae ba yang me bi'ah tha tha sangkum tathapiep sangkum pachaban na sok jeung dae islam piet tej ni ke hau yai nyai nang thak thak tiet ke hau lang phu dei kampong tae chang ya chang ba san jeung aich thoe to ban វាគឺជាគំរូរបស់នាវីសល្លោះអាឡៃហ៊ីសឡាមដែលយើងគួរតែធ្វើយវ៉ាសតខលុបុលអ៊ីនសានអានអហលីពីមិទ្លហាឌីលមុដដាចឹងរយៈពេល10ថ្ងៃចុងក្រោយនេះអាចយើងដាច់ខ្លួនចេញពីគ្រួសារនិងអហលីរបស់យើងក្នុងអំឡុងពេលនេះណាក្នុងអំឡុងពេល10ថ្ងៃចុងក្រោយនេះចឹងទេនេះគឺជាការចង្អុលបង្ហាញរបស់ Sheikh ដើម្បីធ្វើយ៉ាងណាឲ្យយើងមានពេលច្រើនជាមួយនឹងអល់ឡោះស៊ុបហានតាឡាកាត់ដាច់ពីមនុស្សកាត់ដាច់ពីក្រុមគ្រួសារកាត់ដាច់ពីទំនាក់ទំនងមនុស្សលោកដើម្បីភ្ជាប់សាភ្ជាប់ជាមួយនឹងអល់ឡោះស៊ុបហានាហូវតាឡាឲ្យបានច្រើនអានេះគឺជាការគួរហើយយើងគិតទៅថាមានរយៈពេលត្រឹមតែ10យប់តែប៉ុណ្ណោះ10យប់តែប៉ុណ្ណោះណាដូចជានៅយើងនេះហាំឌីលឡាជារៀងរាល់ឆ្នាំគឺយើងមានការប្រមូលដុំគ្នានៅម៉ាស្យិតដើម្បីធ្វើអ៊ីបរ៉ាត់ច្រើនមានសូត្រកូរអានមានអ៊ីចតោ10យប់ចុងក្រោយបន្តពីតារវេសណាបាទនៅម៉ាស្យិតគឺអេតិកាបាទនៅម៉ាស្យិតនឹងដេកនៅម៉ាស្យិតនឹងគឺមានឱកាសច្រើនក្នុងការធ្វើបរិបត្តិខុសយើងដេកផ្ទះណាកាលណាដេកផ្ទះគឺទោះបីយើងព្យាយាមយ៉ាងណាក៏ដោយបានតិចលក់ទូលឡើងមកបោះបន្តោយតែនៅម៉ាស្យិតគឺដោយសារម៉ាស្យិតជាកន្លែងធ្វើបរិបត្តិអញ្ចឹងបើយើងនៅម៉ាស្យិតមានឱកាសច្រើនយើងអាចឡើងក្រោកទៅយកសូត្រកូរអានបាយសាហូរហើយយើងសូត្រកូរអានសូត្របានច្រើនវិក្កយបានច្រើននៅម៉ាស្យិតតែដោយសារតែឆ្នាំនេះឆ្នាំតើឆ្នាំនេះគឺជាវិបត្តិ Covid អញ្ចឹងទោះបីយ៉ាងណាយើងចាំរកចាំពេលវេលាផុតសម័យ Covid យើងអាចបន្តនៅសុណាហ៍នាវីសល្លោះអាឡៃហ៊ីសឡាមទៀតអ៊ីនសាអល់ឡោះហើយបន្តមកបឈរុអ៊ីកាដអហលអហលហ្វីលឡាយាលីអលហ្វាឌីលាយប់ដែលអហ្វដលអហ្វដលគឺគួរតែដាស់ក្រុមគ្រួសារឲ្យក្រោកសម្បោះយ៉ាងأن إيقاظ الأهل أمر ليس بواجب في الأيام الفاضلة من هجر النبي صلى الله عليه وسلم كا ده كرم قوسا إقراق نبيل جوب نن كي من مين واجب تي نه من مين واجب تي ويشي سنة النبي صلى الله عليه وسلم تا أدار كمرت واجب تي جي بان تا جون كال بيك لا يو تو كا دي سمراء كي يو توك أو كور سمراء فما مثلا لماذا تحرمه النوم دعهم جنامون فليس هذا بواجب في كان អាចអ្នកចោទថាហេតុអីបានយទៅដាស់នាំយទៅដាស់អញ្ចឹងទៅហេតុអីគេមិនទៅគេដេកទៅទៅគេដេកទៅអាហ្នឹងអត់វាយប់ហ្នឹងណាអញ្ចឹងវាអត់វាយប់ទេក៏ប៉ុន្តែគាត់ថាពេលវេលានេះគឺជាពេលវេលាដែលអស្ចារ្យបំផុតនៅក្នុងមួយឆ្នាំមាន365ថ្ងៃមានតែ10យប់ទេដូចថានៅក្នុង10យប់ហ្នឹងមានយប់ឡៃឡាតុលកដតក្នុងហ្នឹងអញ្ចឹងទេក្នុងមួយឆ្នាំមានមួយយប់ដែលល្អជាង1000ខែប្រសិនបើយើងបាត់បង់គួរឲ្យស្ដាយអញ្ចឹងគួរតែនាំគ្នាក្រោកឡើងសម្បោះយ៉ាងហើយមិនមែនមានន័យថាវាយប់នោះទេយាយាវ៉ាសូតសារុបុលអ៊ីនសានភីអាហ្លីហ៊ីអាចគ្រប់គ្រងណាគ្រប់គ្រងមនុស្សបរោះអាចគ្រប់គ្រងប៉ុនអាហ្លីរបស់គាត់បានឲ្យដេកដេកឲ្យក្រោកក្រោកអញ្ចឹងណាចង់និយាយថាអញ្ចឹងចិត្តេនៅពេលណាដែលប្រការរសុណាត់យ៉ាងនេះគឺយើងអាចហៅបានហៅតែអ្វីដែលវាយប់ចាំបាច់ឧទាហរណ៍ថាពេលទៅសុបោះយើងត្រូវហៅហើយទៅចាស់ទឹកចាស់ទឹកឬអីអីហ្នឹងហើយដោយសារកាលណាបាត់ដាស់ទេហួសផុតទៅសុបោះឧទាហរណ៍អត់ឡើងសំបោះយ៉ាងសុបោះប្រឡែងដេកគឺថ្ងៃរះអញ្ចឹងពេលអាចានសុបោះគឺហៅតែម្លងនេះគឺអាចចាក់ទឹកបានចាក់ទឹកហើយព្រោះអាហ្នឹងក៏តាមប្រកិយវាយប់អាពេលខ្លះដាស់ឲ្យធ្វើប្រការវាយប់ហ្នឹងគឺវាយប់តែបើសិនជាដាស់នៅក្នុងប្រការសុណាត់គឺសុណាត់ដែរយ៉ាជួនកាលមិនចាំបាច់គ្រួសារទេអ្នកដតីក៏បានដែរនៅពេលណាយើងអ្នកដែលដេកចង់ហួសម៉ោងសាលាអញ្ចឹងគឺយើងអាចហៅបានណាយើងអាចហៅបានដោយមិនចាំបាច់ការផ្ដែផ្ដាំអីទេណានេះគឺជាការជួយដើម្បីឲ្យ
جملة تنكرالي كي ينبغي اقتنام الأيام الفاضلة من الأعمال الصالحة جم بعد تشريد أو كه أمين تين نقلون تنعي دعي الأفضل بيولي أفضل لي نقلون كاتوه نو أمبول أو لشنا هاي تب قال الفقهاء إن العمل الصالح يضاعف في كل زمن فاضل أو مكان فاضل فقهاء مجمنون بان تاين تاين جيتها بدنا أعمال صالح تو بان الله تعالى بن تايم نقفال بون كرال إذا كروب بيولي دايل أفضل بيولي دامين دم لاي كي أعمال صالح كي تاين تاين تتوب بان كا بن تايم توي دون هاي تي كن لاي أفضل نه ويمين بيل أفضل هاي تي كن لاي أفضل جنب بيل أفضل لجي كا رمضان خير رمضان تعمول ngay كي جي بيل ولي أفضل ده أعمال صالح كي تو بان لك نن بن تايم بان شراو نن خير رمضان نن هاي رتا تشين ني تيت كي نن هون داب جوب جون كاي ني خير رمضان دال تو بان تتول نو فال تملاي دوم هي مي داب جوب نون تيت كي مين جوب ليلة القدر دا جيك دنگ تو اخني من چم بان نيي تي كي لو شي 1000 خاي ا نن بي جوب خير رمضان لو لاي بي ثاي كي يين كاي تا 10 ثاي دمبون ني خاي محرم نا خاي محرم كي جي بيل وليا دال ذي الحجة كاي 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 مهرات كاي ذي الحجة دب ثاي دبوا نكاي ذي الحجة كاي هجينة يوم تطول بان نو دم لاي دم هي بي فهداي جاي مين دب ثاي مين دب يوب سمنا بري ابي مشنا منو كي يوم كو تاي شيء يوم جاي مين تا رول بيل نا دل افضل عمل تاي تاي تطول بان دم لاي كان دشان فال بان كان دشان هاي بيل ولي افضل نتيجة دو شيء بيل ولي ثاي ارفا ترى بو ثاي same same tiết đại áp đó là cái gì cua thì thôi mà sao lại bàn trà về con thì năng ti cái này là áp đó ti cái này là ở một bấy đôi chỉ những đằng hai thà từ đây Haram Mecca hoặc là Medina Masjid Nabi Semayang Đong nè Lư cái này là tây nè một con Đong nè rồi hốt đó Sembahyang Nau Masjid Mecca tiết nè chân thuê đòn giang mà xem là bí thì giang nó mà xem mà cá ở đôi chân sầm giang nó mà xem tam phù bao dương tỷ trong bài dương ban ta đọc lại nó cứ trâu tài phiêu dương sầm bài giang ở bản tràn thừa mang soi bản tràn tức đây hà long thừa mũi nó mà cá nó alpha anh nó cứ sầm ram lại là tôi thua hả chứ chân miền tây khi còn lại là abdul nó cứ miền tây nó tức đây hà long ấy đường tỷ nhé mà xem là bí mà cá nó mà tỷ nào đường tỷ thì cái nào nó cứ dương mình miên cái lái này mua đài mình chạy tha cái lái này áp dọn cho cái lái này thì chờ thế peo lia đã áp dọn cứ miên cho nó sập rập dữ nông khai lòng dọn thì thằng mua khuyên tha thay đi cứ dịch thay tiền đọc một buồn hái chân ai tha nó sao peo đọc ngày tiệt đọc mỗi ngày tiệt tài phần nó đọc ngày được đọc mỗi ngày tiệt tài phần nó số tha ta dương ban bấm bơi nhà vậy khai hai nông khai lòng dọn bao dữ ta dương ban thua vậy khai hai nông khai cả buồn bao dương peo ngày ta peo giúp dương khan salad phần màn giúp hai dương ban sập hàng phần màn đòn hai ta dương ai đại được tê trong đọc ngay nó không peo một năm sầm rạp dương chưa diêm nè khất khom mọi bàn clang clang một phát nông trại chỉ vật bao dương đập bay thua màn ibrat thành chỉ bọn lost một là ai được tê một năm trong đã đọc giúp đi nè chân sừng cầm thai dương tọa kia nông chưa diêm nè đôi đại là Nabi sallallahu alaihi wasallam chia diêm chứng đồng bài tập thuộc ban chỉ biết xét nhé lấy là tuần qadar lấy là tuần qadar lấy là tuần qad đại miên được nông âm long phê đập dục này khai ramadan này inshallah sự công thay diêm ban tập thuộc được ngọc hiền nha chào thầy niết sôm chào tuần này và bình lai tập phê của hidayah và salam alaikum wa rahmatullahi wa barakatuh Allah lao mày. Finish.